ណ្ឌលសហប្រតិបត្តិការកម្ពុជាជប៉ុននៃសាកលវិទ្យាល័យភូមិន្ទភ្នំពេញដែលហៅកាត់ថា CJCC ត្រូវបានបង្កើតឡើងនាឆ្នាំ2004ក្រោមកិច្ចសហប្រតិបត្តិការរវាងរាជរដ្ឋាភិបាលកម្ពុជាតំណាងដោយក្រសួងអប់រំយុវជននិងកីឡានិងរាជរដ្ឋាភិបាលជប៉ុនតំណាងដោយទីភ្នាក់ងារសហប្រតិបត្តិការអន្តរជាតិនៃប្រទេសជប៉ុនដែលហៅកាត់ថា JICAក្នុងឆ្នាំដដែលអគាររបស់មជ្ឈមណ្ឌលត្រូវបានចាប់ផ្ដើមសាងសង់ក្រោមជំនួយរបស់រាជរដ្ឋាភិបាលជប៉ុនក្នុងទំហំទឹកប្រាក់ប្រមាណជាង4,455,000ដុល្លារសហរដ្ឋអាមេរិកហើយបានបញ្ចប់ការសាងសង់និងធ្វើពិធីប្រគល់ជូនក្រសួងអប់រំយុវជននិងកីឡានៅថ្ងៃទី25ខែវិច្ឆិកាឆ្នាំ2005និងសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅថ្ងៃទី21ខែកុម្ភៈឆ្នាំ2006ការមធ្យបដីភាពដ៏ខ្ពង់ខ្ពស់របស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជាមជ្ឈមណ្ឌលនេះផ្ដោតសំខាន់ទៅលើសកម្មភាពចម្បងចំនួន3គឺទី1កម្មវិធីបណ្ដុះបណ្ដាលផ្នែកសហគមន៍ភាពនិងគ្រប់គ្រងអាជីវកម្មទី2កម្មវិធីសិក្សាភាសាជប៉ុនសម្រាប់អភិវឌ្ឍអាជីពការងារនិងទី3កម្មវិធីផ្លាស់ប្ដូរវប្បធម៌និងការអប់រំជាមណ្ឌលសហប្រតិបត្តិការកម្ពុជាជប៉ុននេះមានសសរស្តម្ភ3ធំធំដើម្បីលើកកម្ពស់ទាំងកិច្ចសហប្រតិបត្តិការកម្ពុជាជប៉ុនផងទាំងការធ្វើឲ្យកម្ពុជាទទួលបាននៅការអភិវឌ្ឍដែលក្រោយពីសង្គ្រាមខ្ទេចខ្ទាំហើយក៏គិតដល់ការបណ្ដុះបណ្ដាលធនធានមនុស្សឲ្យកាន់តែមានសមត្ថភាពខ្ពស់ក្នុងការធ្វើឲ្យសេដ្ឋកិច្ចកម្ពុជារីកចម្រើនទៅអនាគតដើម្បីឈានទៅសម្រេចបាននៅគោលដៅចក្ខុវិស័យរបស់កម្ពុជាដាក់ចេញនៅឆ្នាំ2030នេះជាប្រទេសដែលមានចំណូលមជ្ឈមកម្រិតខ្ពស់ហើយមានគោលដៅរហូតដល់ឆ្នាំ2050ជាប្រទេសដែលរីកចម្រើនមជ្ឈមណ្ឌលនេះប្រៀបបាននឹងស្ថានទូតទី2របស់ជប៉ុនគឺបង្ហាញវប្បធម៌ភ្ជាប់គ្នារវាងជប៉ុននិងកម្ពុជានេះសំខាន់ទី2បន្ទាប់ពីស្ថានទូតចម្លើយឲ្យខ្លីថាតើមជ្ឈមណ្ឌលនេះជួយយ៉ាងណាដើម្បីឲ្យសម្រេចផែនការយុទ្ធសាស្ត្ររបស់សកលវិទ្យាល័យខ្ញុំអាចឆ្លើយខ្លីថារឿងទី1គឺជួយក្នុងការបណ្ដុះបណ្ដាលថ្មីត្បិតតែមិនមែនជាការបណ្ដុះបណ្ដាល degree program ក៏ប៉ុន្តែជាការបណ្ដុះបណ្ដាលដែលមានសារៈសំខាន់គឺភ្ជាប់ទៅនឹងទីផ្សារការងារកម្ពុជាតបតល់តែម្ដងរឿងទី2គឺការបង្ហាញវប្បធម៌ធ្វើឲ្យសកលវិទ្យាល័យយើងមានលក្ខណៈអន្តរជាតិជាងមុនព្រោះ JCC នេះដើរតួយ៉ាងសំខាន់អំពីការផ្សព្វផ្សាយវប្បធម៌យើងទៅជប៉ុនជប៉ុនមកយើងវិញនេះចម្លើយឲ្យខ្លីរបស់ខ្ញុំគឺអង្គភាពនេះដើរតួនាទីទាំងការបង្រៀននិងការផ្សព្វផ្សាយអមឃើញពីការរីកចម្រើននិងតួនាទីដ៏សំខាន់របស់មជ្ឈមណ្ឌលទីភ្នាក់ងារសហប្រតិបត្តិការអន្តរជាតិនៃប្រទេសជប៉ុនមន្ទីរលទ្ធិជប៉ុនបានបន្តគម្រោងរបស់ខ្លួនជាបន្តបន្តរហូតមកដល់បច្ចុប្បន្នក្នុងរយៈកាល20ឆ្នាំកន្លងទៅក្រុមកិច្ចសហប្រតិបត្តិការដ៏ល្អប្រសើររវាងរដ្ឋាភិបាលកម្ពុជានិងជប៉ុនព្រមទាំងមានការគាំទ្រនិងជួយជំរុញយ៉ាងពេញទំហឹងពីក្រុមប្រឹក្សាភិបាលរបស់មជ្ឈមណ្ឌលដែលដឹកនាំដោយតំណាងក្រសួងអប់រំយុវជននិងកីឡាព្រមទាំងមានការគាំទ្រពីបណ្ដាស្ថាប័ននានានៅក្នុងប្រទេសកម្ពុជាមជ្ឈមណ្ឌលបានសម្ដែងនូវសមិទ្ធផលជាច្រើនក្នុងនោះរួមមានសម្រាប់កម្មវិធីបណ្ដុះបណ្ដាលផ្នែកសហគមន៍ភាពនិងគ្រប់គ្រងអាជីវកម្មមជ្ឈមណ្ឌលបានបណ្ដុះបណ្ដាលមូលដ្ឋានមនុស្សចំនួនប្រមាណ 35,000 នាក់
ដែលជាម្ចាស់អាជីវកម្មអ្នកគ្រប់គ្រងនិងបុគ្គលិកនៅក្នុងស្ថាប័នរដ្ឋនិងក្រុមហ៊ុនឯកជននៅក្នុងរាជធានីភ្នំពេញនិងតាមបណ្ដាខេត្តនានាកម្មវិធីបណ្ដុះបណ្ដាលនេះមានវគ្គសិក្សាជាច្រើនដូចជាវគ្គសហគ្រិនភាពកម្មវិធីពន្យល់អាជីវកម្មការគ្រប់គ្រងអាជីវកម្មសម្រាប់ថ្នាក់ដឹកនាំក្រុមហ៊ុននិងវគ្គបណ្ដុះបណ្ដាលតាមការស្នើសុំពីអតិថិជនជាដើមបន្ថែមលើការបណ្ដុះបណ្ដាលនៅក្នុងប្រទេសសិក្ខាកាមមួយចំនួនត្រូវបានផ្ដល់ឱកាសចូលរួមធ្វើទស្សនកិច្ចសិក្សាទៅកាន់ប្រទេសជប៉ុនដើម្បីទទួលបានចំណេះដឹងបន្ថែមទៀតក៏ដូចជាធ្វើការផ្លាស់ប្ដូរបទពិសោធន៍ជាមួយថ្នាក់គ្រប់គ្រងរបស់ក្រុមហ៊ុននៅប្រទេសជប៉ុនថែមទៀតផងលើពីនេះសិក្ខាកាមក៏មានឱកាសជួបជាមួយវិនិយោគិននិងស្ថាប័នផ្ដល់ហិរញ្ញប្បទានដើម្បីទទួលបានទុនសម្រាប់ការអភិវឌ្ឍអាជីវកម្មរបស់ខ្លួនបន្ថែមទៀតបន្ថែមលើកម្មវិធីបណ្ដុះបណ្ដាលមជ្ឈមណ្ឌលក៏បានបង្កើតសមាគមពាណិជ្ជកម្មនិងវិនិយោគកម្ពុជាជប៉ុនដែលហៅកាត់ថា CJBI នៅខែមិនិនាឆ្នាំ2016សមាគមនេះដើរតួនាទីជាវេទិកាតភ្ជាប់បណ្ដាញទំនាក់ទំនងនិងផ្គូផ្គងអាជីវកម្មរវាងក្រុមហ៊ុនកម្ពុជានិងជប៉ុនដើម្បីបង្កើតឱកាសចាប់ដៃគូពាណិជ្ជកម្មទន្ទឹមគ្នានេះមជ្ឈមណ្ឌលក៏មានរៀបចំកម្មវិធីពិព័រណ៍ការងារ2ដងក្នុងមួយឆ្នាំផងដែរដើម្បីជួយដល់ក្រុមហ៊ុនជប៉ុននិងកម្ពុជាក្នុងប្រទេសក្នុងការជ្រើសរើសបុគ្គលិកក៏ដូចជាផ្តល់ឱកាសដល់និស្សិតនិងអ្នកចង់ស្វែងរកការងារ The CJCC project has had a significant impact on the human resources development in Cambodia. The project has provided training to Cambodian people in various courses ranging from Japanese language to business skills. I believe these are the value-added knowledge and experience to enhance Cambodia's competitiveness and attractiveness in terms of the industrial development. In addition, the project has promoted entrepreneurship ecosystem in Cambodia and the business networking and the matching between the two countries, allowing for increased investment and trade opportunities. This has had a positive impact on Cambodia's economic development by increasing employment and income levels. Finally, the project has also helped to strengthen the relationship between Cambodia and Japan, laying a concrete foundation for our cooperation to become more of a win-win partner rather than a supporter and its recipient. ខ្ញុំចូលរៀននៅក្នុងវគ្គសហគ្រិនភាពវគ្គ Keizuku ហើយក្រោយពីការបញ្ចប់ការសិក្សាគឺខ្ញុំបានកើននៅសមត្ថភាពច្រើនដែលជួយក្នុងការដឹកនាំក្រុមហ៊ុនរបស់ខ្ញុំចំណុចសំខាន់ដែលយកទៅអនុវត្តគឺទី1គឺយើងអាចបង្កើតនៅ system បង្កើនសមត្ថផលការងារទៅដល់បុគ្គលិកចំណុចទី2គឺយើងអាចគ្រប់គ្រងការងារបុគ្គលិកបានល្អជាងមុនហើយនឹងមានចំណុចជាច្រើនបន្ថែមទៀតដែលយើងអាចរៀបចំបានល្អប្រសើរជាងមុនហើយសម្រាប់កម្មវិធីសិក្សាភាសាជប៉ុនសម្រាប់អភិវឌ្ឍអាជីពការងារវគ្គសិក្សាភាសាជប៉ុននៅទីនេះត្រូវបានអនុវត្តតាមស្តង់ដារមូលនិធិជប៉ុនសម្រាប់ការអប់រំភាសាជប៉ុនក្នុងរយៈពេល20ឆ្នាំមជ្ឈមណ្ឌលបានបណ្ដុះបណ្ដាលសិស្សភាសាជប៉ុនប្រមាណជាង 12,000 នាក់តែក្នុងនោះអ្នកដែលបានបញ្ចប់វគ្គសិក្សាមួយចំនួនធំកំពុងបម្រើការនៅក្នុងក្រុមហ៊ុនជប៉ុនទាំងនៅក្នុងប្រទេសកម្ពុជានិងនៅប្រទេសជប៉ុនផ្ទាល់ដើម្បីជំរុញការសិក្សាភាសាជប៉ុននេះមជ្ឈមណ្ឌលបានរៀបចំការប្រកួតប្រជែងថ្លែងសន្ទរកថាជាភាសាជប៉ុនដែលមានការចូលរួមសហការពីស្ថាប័នពាក់ព័ន្ធនានានៅក្នុងប្រទេសកម្ពុជាហើយមជ្ឈមណ្ឌលក៏ទទួលបានសិទ្ធិប្រាក់មុខក
្នុងការបកប្រែនិងបោះពុម្ពសៀវភៅសិក្សាភាសាជប៉ុនដែលមានចំណងជើងថា Minano Nihongo ចាប់តាំងពីឆ្នាំ2008មកម្ល៉េះលើពីនេះចាប់តាំងពីឆ្នាំ2006មកមជ្ឈមណ្ឌលក៏ទទួលបានសិទ្ធិរៀបចំការប្រឡងសមត្ថភាពជំនាញភាសាជប៉ុនដែលហៅកាត់ថា JLPT ដើម្បីឆ្លើយតបតាមតម្រូវការចាំបាច់របស់អ្នកសិក្សាភាសាជប៉ុននៅក្នុងប្រទេសកម្ពុជាគិតត្រឹមខែធ្នូឆ្នាំ2023មានបេក្ខជនចូលរួមប្រឡងសរុបចំនួនប្រមាណជាង 31,000 នាក់សម្រាប់កម្មវិធីផ្លាស់ប្តូរវប្បធម៌និងការអប់រំកម្មវិធីនេះផ្តល់ឱកាសដល់ប្រជាជនខ្មែរនិងប្រជាជនជប៉ុនបានយល់ដឹងនិងទទួលបានបទពិសោធន៍លើផ្នែកវប្បធម៌នៃប្រទេសទាំងពីរទៅវិញទៅមកក្នុងរយៈកាល20ឆ្នាំនេះមជ្ឈមណ្ឌលបានរៀបចំកម្មវិធីផ្លាស់ប្តូរវប្បធម៌ជាង900កម្មវិធីនិងមានអ្នកចូលរួមប្រមាណជាង 330,000 នាក់កម្មវិធីនេះរួមមានមហោស្រពគីសនាជប៉ុនកម្ពុជាពិធីបុណ្យកាយឋានាបតៈពិធីបុណ្យសែនប្រខែរបស់ប្រទេសជប៉ុននិងកូរ៉េថ្នាក់បង្រៀនធ្វើម្ហូបនិងការដាក់តាំងបង្ហាញព្រឹត្តិការណ៍ពិធីបុណ្យប្រពៃណីតាមរដូវកាលរបស់កម្ពុជានិងជប៉ុនក្រៅពីកម្មវិធីផ្លាស់ប្តូរវប្បធម៌ដោយមានការគាំទ្រពីទីភ្នាក់ងារសហប្រតិបត្តិការអន្តរជាតិនៃប្រទេសជប៉ុននិងក្រោមការគាំទ្រពីក្រសួងអប់រំយុវជននិងកីឡាជារៀងរាល់ឆ្នាំមជ្ឈមណ្ឌលតែងតែរៀបចំពិព័រណ៍ស្តីពីការសិក្សានៅប្រទេសជប៉ុនដើម្បីផ្តល់ឱកាសដល់អ្នកដែលមានបំណងចង់បន្តការសិក្សាថ្នាក់ឧត្តមនៅប្រទេសជប៉ុនផងដែរដើម្បីជំរុញការផ្សព្វផ្សាយពីការសិក្សានៅប្រទេសជប៉ុនឲ្យកាន់តែមានប្រសិទ្ធភាពនិងទូលំទូលាយមជ្ឈមណ្ឌលក៏បានធ្វើការសហការរៀបចំជាមួយការិយាល័យផ្តល់ព័ត៌មានដែលពីការសិក្សានៅប្រទេសជប៉ុនប្រចាំតំបន់អាស៊ានដែលហៅកាត់ថា OJEIC ផងដែរមិនតែប៉ុណ្ណោះដើម្បីបន្ថែមភាពងាយស្រួលក្នុងការស្វែងរកព័ត៌មានពីការសិក្សានៅប្រទេសជប៉ុនមជ្ឈមណ្ឌលបានបង្កើតគេហទំព័រមួយដែលមានឈ្មោះថាព័ត៌មានស្តីពីការសិក្សានៅប្រទេសជប៉ុនសម្រាប់កម្ពុជាដែលមានការចូលរួមពីសាកលវិទ្យាល័យនិងស្ថាប័នអប់រំរបស់ប្រទេសជប៉ុនដែលជាដៃគូJapan Foundation has been in collaboration with CJCC since 2004 when we started to deploy Japanese language experts there. And especially since 2014, our partnership has been further strengthened when CJCC joined the JF Nihongo Network as a co-member, which is a global network of anchor institutions of Japanese language education in each region.As our collaborative efforts, we jointly run Japanese language courses using the textbook developed by the foundation, as well as the various activities to support learners and teachers of Japanese language education, such as Japanese speech contests, seminars for teachers, among others. And we have also began to deploy a coordinated system along with the experts.So Japan Foundation would like to express gratitude to the CJCC for this partnership, and we will continue to work together to further develop Japanese language education in Cambodia. ខ្ញុំបានចាប់ផ្ដើមរៀនភាសាជប៉ុននៅ CJCC នៅចុងឆ្នាំ2012និងបានបញ្ចប់នៅក្នុងកំឡុងឆ្នាំ2015តាមរយៈថ្នាក់ភាសាជប៉ុននៅ CJCC ខ្ញុំមិនត្រឹមតែរៀនតែភាសាជប៉ុនតែមួយមុខទេក៏ប៉ុន្តែខ្ញុំក៏បានរៀនអំពីវប្បធម៌ប្រពៃណីទំនៀមទម្លាប់ម្ហូបអាហាររបស់ប្រទេសជប៉ុនការគិតផ្នែកកំណត់ការធ្វើចំនួនតាមបែបជំនឿជប៉ុន
ដែលកត្តាទាំងអស់នេះហើយអាចឲ្យខ្ញុំមានឱកាសបម្រើការងារនៅស្ថាប័នដ៏ធំមួយរបស់ប្រទេសជប៉ុននៅក្នុងប្រទេសកម្ពុជាអ្វីដែលគួរឲ្យកត់សម្គាល់នោះក្នុងរយៈពេល20ឆ្នាំនេះតាមរយៈសកម្មភាពទាំង3របស់មជ្ឈមណ្ឌលសហប្រតិបត្តិការកម្ពុជាជប៉ុនបានបង្កើតនិងកសាងបណ្ដាញទំនាក់ទំនងល្អជាមួយស្ថាប័នរដ្ឋនិងឯកជននិងអង្គការជាតិនិងអន្តរជាតិជាច្រើនទាំងក្នុងប្រទេសនិងក្រៅប្រទេសជាពិសេសក្នុងឆ្នាំ2018មជ្ឈមណ្ឌលទទួលបានលិខិតសរសើរពីក្រសួងការបរទេសជប៉ុនក្នុងការដើរតួនាទីរួមចំណែកភ្ជាប់ទំនាក់ទំនងមិត្តភាពនិងការផ្លាស់ប្ដូរវប្បធម៌រវាងប្រទេសទាំងពីរ Since its establishment in 2004, CJCC has played the role of a nexus, connecting our two countries at the citizen level, contributing to business exchange activities between Japan and Cambodia, and acting as a cultural exchange hub for both countries. I would like to express my sincere appreciation to Director Kim Lien and all those involved with CJCC for their efforts in making this day possible. Japan is now in phase 5 of its support to CJCC, and in addition to the previous efforts to nurture Cambodian entrepreneurs and disseminate Japanese culture, business matching is now underway with the aim of bringing the Cambodian and Japanese business communities together. We hope that this initiative will be successful and that it will contribute greatly to the economic development of both countries. As Cambodia and Japan celebrated the 70th anniversary of their diplomatic relationship last year, and the momentum of the friendship between the two countries is growing, I would like to offer my best wishes for the continued success of CJCC and its activities. ដុលនឹងបន្តប្រឹងប្រែងពង្រឹងនិងពង្រីកសកម្មភាពរបស់ខ្លួនដើម្បីឆ្លើយតបទៅតាមការវិវត្តរបស់សង្គមនិងសេដ្ឋកិច្ចស្របតាមចក្ខុវិស័យរបស់រាជរដ្ឋាភិបាលកម្ពុជាដើម្បីឈានសម្រេចឲ្យបានជាប្រទេសដែលមានចំនួនមជ្ឈមកម្រិតខ្ពស់ក្នុងឆ្នាំ2030និងជាប្រទេសអភិវឌ្ឍន៍នៅឆ្នាំ2050ក៏ដូចជាបន្តនឹងពង្រឹងលើកកម្ពស់ចំណងមិត្តភាពនិងការជួយយល់គ្នាទៅវិញទៅមករវាងប្រទេសកម្ពុជានិងប្រទេសជប៉ុនឲ្យកាន់តែប្រសើរឡើងថែមទៀតបាទទោះបីជានៅក្នុងរយៈកាល20ឆ្នាំដោយមានការសហការជាមួយបណ្ដាស្ថាប័នពាក់ព័ន្ធនានាមជ្ឈមណ្ឌលសម្រាប់បាននៅសមិទ្ធផលជាច្រើនក្តីក៏យើងនៅតែខិតខំបន្តខ្នះខ្នែងប្រឹងប្រែងនៅក្នុងការអភិវឌ្ឍស្ថាប័នដើម្បីឆ្លើយតបទៅនឹងបរិបទសង្គមក៏ដូចជាតម្រូវការទីផ្សារនៅក្នុងការអភិវឌ្ឍស្ថាប័នយើងផ្ដោតសំខាន់ទៅលើការបណ្ដុះបណ្ដាលធនធានមនុស្សពលគឺយើងបង្កើនសមត្ថភាពបុគ្គលិកក៏ដូចជាការបណ្ដុះបណ្ដាលនៅជំនាញថ្មីថ្មីដើម្បីឆ្លើយតបទៅនឹងទីផ្សារបន្ថែមពីលើនោះយើងពង្រឹងនិងពង្រីកនៅកិច្ចសហការជាមួយបណ្ដាស្ថាប័នពាក់ព័ន្ធនានាដើម្បីទទួលបាននូវបទពិសោធន៍ថ្មីថ្មីក៏ដូចជាការផ្លាស់ប្ដូរនៅបទពិសោធន៍ដែលជាឧត្តមមានវត្តសម្រាប់ការកសាងស្ថាប័នទៅអនាគត